អរគុណលោកស្រីទេវិរតសូមអរគុណលោកបណ្ឌិតដែលបានឆ្លើយនឹងសំណួររបស់កម្ពុជាយើងថ្ងៃនេះប៉ុន្តែមុននឹងខ្ញុំសួរសំណួរខ្ញុំបានសូមគោរពអាយដមប្រធានដែលជាអគ្គមេវិជាការរបស់ដុំកងប្រសាខ្មែរជាខ្មែរយើងលោកស្រីអំបញ្ញមិញនេះលោកស្រីបានមានប្រសាសន៍រឿងសង្គ្រាមនៅក្នុងឥណ្ឌូចិនទី1ទី2ដូច្នេះខ្ញុំសូមសួរលោកបណ្ឌិតដោយសារតែមតិមហាជននៅពិភពលោកខ្ញុំជាដើមក៏ជឿថាសហរដ្ឋអាមេរិកបានមានការទទួលបរាជ័យនៅក្នុងសង្គ្រាមនៅឥណ្ឌូចិនទី1ទី2នេះដែលអាមេរិកជាមហាអំណាចដោយលោកបណ្ឌិតមានប្រសាសន៍មួយនេះកំពុងតែមានបញ្ហាជាមួយប្រទេសចិនតើលោកបណ្ឌិតគិតយ៉ាងណាប្រទេសរបស់លោកតាដែលយល់ឃើញថាតើសហរដ្ឋអាមេរិកដែលជាមហាអំណាចនឹងតើបានទទួលការបរាជ័យពិតប្រាកដឬមែននៅក្នុងសង្គ្រាមដែលតកតងនឹងប្រទេសយួនដែលបានយើងដឹងថាចប់នៅឆ្នាំ75នោះបាទតើលោកបណ្ឌិតមានយោបល់យ៉ាងណាតើបានប្រកាសអត់តារារដ្ឋអាមេរិកចាញ់ឬមិនចាញ់ទេបាទអរគុណបាទអរគុណច្រើនលោកមនីនូអានេះជាសំណួរមួយគឺតែយើងតែងតែលីសូបាទគ្រប់កន្លែងថានៅក្នុងសង្គ្រាមឥណ្ឌូចិនបានគេថាអាមេរិកកាំងជាមួយនឹងប្រទេសយួនហ្នឹងគឺអាមេរិកកាំងបានចាញ់បរាជ័យសង្គ្រាមបាទអាហ្នឹងគឺថាយើងតែងតែលីសូទាំងខ្ញុំទាំងអីទាំងអស់គ្រប់គ្នាទាំងអស់លីសូអញ្ចឹងក៏ប៉ុន្តែបន្ទាប់ពីខ្ញុំយើងបានជួបអាយដាមសាស្ត្រាចារ្យតាមចរិយមកលោកក៏បានមានប្រសាសន៍ថាអាមេរិកកាំងអត់បានចាញ់ទេពេលនោះគឺថាដោយសារអាមេរិកកាំងគេមានយុទ្ធវិធីយុទ្ធសាស្ត្ររបស់គេគឺថាធ្វើអញ្ចឹងបាទធ្វើអញ្ចឹងបានគេថាគេមានយុទ្ធសាស្ត្ររបស់គេដល់គេមានប្លង់របស់គេមានផែនរបស់គេគេហៅថា program phoenix បាទខ្ញុំនឹងបកស្រាយចែកជូនដល់បងប្អូនប្រជាពលរដ្ឋដើម្បីឲ្យលោកដឹងថាអាមេរិកកាំងហេតុដូចម្តេចបានជាយើងឧត្តមក្រុមប្រឹក្សាផ្នែកជួយផ្នែករំដោះជាតិជាពិសេសគឺថាឯកប្រធានលោកបានមើលឃើញចក្ខុវិស័យលោកបានមើលឃើញថាមិនមែនអាមេរិកកាំងចាញ់ទេគឺជាយុទ្ធសាស្ត្ររបស់អាមេរិកកាំងទេខ្ញុំនឹងពន្យល់ជូនថាមិនបានជាយើងនិយាយថាអាមេរិកកាំងអត់ចាញ់ទេនៅពេលនោះប៉ុន្តែមុននឹងខ្ញុំឆ្លើយលម្អិតគឺថាជូនសំណួររបស់លោកមនីដែលយើងមកអំឡុងនេះដែលវាតាក់ទងពីសង្គ្រាមឥណ្ឌូចិនទី1ទី2ហើយនឹងអាមេរិកកាំងចាញ់បរាជ័យឬមិនបរាជ័យនេះខ្ញុំនឹងលើកយកចំណុចអ្វីទៅដែលហៅថាសង្គ្រាមឥណ្ឌូចិនទី1សង្គ្រាមឥណ្ឌូចិនទី2មុននឹងខ្ញុំឆ្លើយថាអាមេរិកកាំងចាញ់ឬក៏មិនចាញ់បាទប៉ុន្តែមុននឹងខ្ញុំឆ្លើយសំលោកនេះគឺថាចាក់វីដេអូមួយស្ដីអំពីវីរភាពរបស់លោកយាយប្រជជន102ឆ្នាំដែលលោកកំពុងតែលោកយាយកំពុងតែដាស់ប្រលឹងកូនខ្មែរឲ្យភ្ញាក់រលឹកឡើងសូម្បីតែលោកយាយមិនមានប្រជជន102ឆ្នាំលោកអត់មានខ្លាចរឿងនយោបាយការពិតទេពីវត្តមាននិកុមជនយួនខុសច្បាប់នៅស្រុកខ្មែរពេញទឹកពេញដីគាត់សុខចិត្តឲ្យកូនគាត់តើក៏ដោយសារកូនគាត់និយាយពីពាក្យយួនរឿងយួនគេចាប់កូនគាត់យកដាក់គុកគាត់សុខចិត្តឲ្យកូនគាត់ទៅជាប់គុកឬមួយសុខចិត្តស្លាប់រឿងឲ្យរត់ចោលស្រុកចេញពីប្រទេសខ្មែរអត់ទេដូច្នេះសូមលោកមនីដាក់វីដេអូនឹងតិចសិនដើម្បីគឺថា refresher លោកមនីដើម្បីរំលឹកពីវីរភាពរបស់លោកយាយតើមានប្រជជន102ឆ្នាំបាទអរគុណលោកបាទកាយោខ្មែរកម្ពុជាខ្មែរស្រុកត្រង់ខ្មែរល្អពេជ្រកាយោខ្ញុំអាយុ102ឆ្នាំអូនឯងខ្លាចអីតស៊ូបើយូរហើយអំខ្លាចតែយកតែញោមតស៊ូតធ្លីណាក៏ឲ្យកូនឯងគ្មានទោសអបក្រិតទេកូនឯងគ្មានទលួយតប្លន់គេទេកូនឯងរស់ស៊ីតាមបាយស៊ីវោបានស៊ីក៏ស៊ីបានស៊ីក៏បកកហុកទៅម៉ែពេញចិត្តណាស់ម
bà kê vô con tự chật mẹ mẹ sốc chết ở kê thì lạc con tạo con ở kê thả con bồn tê chạy vô mẹ cầm chìa mẹ sốc trông bà ở quân trang khá lấy thế bọn ta chỉ xa muối làm bạch đá tụng bèn xong giấy dụ vụ chân chìm sẽ khám ai thằng ọc nế môn đó bị làng hỏi xong bây tài quát miền bạch chân mà rồi bị chân nắm quát mình khlai mình slap quát mình khlai nên như vậy với chị ca bất tôi quát miền bạch xa bị rừng dùn chân quát thay chê yô mấy bọc quát mấy như kỳ thay quát miền bạch xa cứ nâng thông xa ra đây kỳ thay xa hà chết đọc bất bạc quát bạc chẳng hỏi bạn kỳ nhóm xong bạn lướt vô video rồi bọc lùng dây đại miền mà rồi bị bạch xa nên là bây giờ mà lướt làng với khám ai mà đòn hai mà đòn tiết hả xong bây tài lúc dây bởi chân bởi bản năng, lúc bàn thịa rồi lực, lúc bàn ngươi hỏi, lúc hỏi được chứ nè. Khám ai mà chạy tức mà chạy đây, chứ mà chạy tức mà chạy đây tức bởi cót. Cứ thả đó bê vì lìa, trời ngươi bởi tiệc ọc nghĩa, chạp đầy thằng ọc nghĩa, đâm bây đành nị cung chân dùn ở chân bì sọc má, càng chân càng dùn thằng ọc đầy mà nơi ruo nơi cũng tức đầy khám ai khó chú bắp, ở chân bì tức đầy dương, dương chìm mà chạp bà tế, dương riêng trong bà tế, rồi bỏ dương làng vinh, ở xa, miên ai đóng xa xa chăm, đợt đám trà rây, tại chi ạ kẹp mì kỳ tế mùi đó chân lám, nơi khăn ông đám cơ bà xa khám ai chú khám ai bỏ chết, hỏi nơi được chạ ân trả chết, nơi được bì phục lúc, có kê xua, tù tù xua, quạt thạ quạt chìa, sạch xe tạ cách, chìa sạch hệ ra nhà thốt mùi đà, bạc, ọ quân. Tạ lọc vơ tạ lọc máu, rương xâm nua bà lục mà nì vĩnh, nhóm bàn chỉ biết mạnh hai, kì thà sẵn kìa mà đù chân tì muối tì pí, hỏi nâng xua thà tá, vật thẩm miên con tòa ổng lịch căng để mà thôi sẵn kìa mà nơi bà tì dùn khẳng thủ bộ nâng, kì thà bàn bà ra cháy, đọ tuộc từ vinh đời sắp bà ra cháy rứ muối ảm với căng đọ tuộc từ vinh nâng cứ tham miên chút sạch ấy là men riêng bà ra cháy bà được không sân kia mà đôi chân thì môi thì pí ta ảm rích từ tua bà ra cháy bất bà cọp men tài lý tế được không sân kia bà kỳ dùn nít chứ xâm nua sân khai bà khai tế chứ xâm nua bà luộc mà nì nú đại cọp lược vào mệnh bà ta sân kia mà đôi chân thì môi cứ chìa cạp bất bình chóp nơi sắc rác ả nà nì cung nì dông bà răng nơi nụ chân bà rì thề. Kráu chân nam mập quân phẩm vun rôi sai sạp bàm rô lô nơi cạp bất bình chọc nơi ả nà nì cung cách bàn bọc bọc dàng chá đáy một căn bà rô tế nơi khăn thuyếp à dì ạc nê. Bộ rá tôi tại thua bà sạch thách nơi kráu ả nà nì cung rô bọc bà rô tế mà hà ông nà chàng lái chìa bì xe bộ mà hà ông nà ឯស្ថិតនៅក្នុងទ្វីបអឺរ៉ុបទាំងមូលបានប្រកាសនៅឯករាជ្យភាពនិងស្វ័យភាពរបស់ខ្លួននៅក្នុងកំឡុងឆ្នាំ1945ដល់ឆ្នាំ1966គឺជាអន្តរកាលមួយដែលត្រូវបានគេកត់សម្គាល់ថាជារបបដ៏សំខាន់នៅក្នុងទ្វីបអាស៊ីអាគ្នេយ៍ដោយសារតែសង្គ្រាមលោកលើកទី2ត្រូវបានបញ្ចប់ហើយបារាំងបានត្រឡប់មកកាន់ឥណ្ឌូចិនវិញជាមួយគ្នានេះក៏មានការលូកដៃចូលក្នុងតំបន់នេះរបស់ក្រុមប្រទេសមហាអំណាចផងដែរក្នុងនោះមានសហរដ្ឋអាមេរិកនិងរុស្ស៊ីដែលបានយកទឹកដីឥណ្ឌូចិននេះធ្វើជាទីលានប្រកួតប្រជែងមនោគមវិជ្ជារបស់ពួកគេដែលបានបង្កឲ្យមានសង្គ្រាមឥណ្ឌូចិនរហូតដល់ទៅ3លើកក្នុងអន្តរការនៃសង្គ្រាមលោកលើកទី2មហាអំណាចជប៉ុនបានចូលខ្លួនមកដល់ក្នុងតំបន់ឥណ្ឌូចិនហើយក៏បានបំផ្លាញរបៀបរបបនៃការគ្រប់គ្រងបែបអាណានិគមនិយមរបស់បារាំងផ្ទុយពីឥណ្ឌាដែលត្រូវបានអង់គ្លេសប្រគល់ឯករាជ្យឲ្យវិញតាមរយៈការចរចាដោយសន្តិវិធីក្រោយការបញ្ចប់សង្គ្រាមលោកលើកទី2រីឯប្រទេសដែលស្ថិតក្នុងតំបន់ឥណ្ឌូចិនតែមានដូចជាកម្ពុជាលាវនិងយួនគឺមិនត្រូវបានរំសាយនៅអាណានិគមកិច្ចដោយស្រួលស្រួលពីប្រទេសបារាំងនោះទេប៉ុន្តែត្រូវលះបង់នៅសាច់ស្រស់និងឈាមស្រស់ដើម្បីផ្ដោនៅឯករាជ្យភាពមកវិញចាប់ពីឆ្នាំ1946មកប្រទេសបារាំងនៅតែទទូចចង់ស្ដារសម្ដាប់ធ្នាប់និងដាក់ការគ្រប់គ្រងទៅលើបណ្ដាប្រទេសតូចៗដែលស្ថិតក្នុងតំបន់ឥណ្ឌូចិនដដែលក៏ប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយប្រជាពលរដ្ឋភាគច្រើនគឺបាននាំគ្នាងើបឡើងតស៊ូប្រឆាំងនឹងដេញពួកអាណានិគមនិយមបារាំងចេញពីឥណ្ឌូចិនហេតុដូច្នេះហើយ
ទោះចង់មិនចង់ការប៉ះទង្គិចគ្នារវាងកងទ័ពបារាំងនិងពួកប្រទេសនៅក្នុងតំបន់នៅឌុចិនគឺជាមិនផុតនោះទេហើយនេះក៏បានក្លាយជាមូលហេតុចម្បងនាំឲ្យមានសង្គ្រាមឥណ្ឌូចិនទី1កើតឡើងផងដែរតើអ្វីទៅគឺជាសង្គ្រាមឥណ្ឌូចិនទី1សង្គ្រាមឥណ្ឌូចិនទី1ត្រូវបានគេស្គាល់ជាទូទៅថាជាសង្គ្រាមប្រឆាំងជាមួយនឹងអាណានិគមបារាំង រវាងកងទ័ពវៀតមិញដែលដឹកនាំដោយខ្មោចហូជីមិញនិងកងទ័ពបារាំងនៅក្នុងប្រទេសយួនបានចាប់ដើមផ្ទុះឡើងក្នុងទឹកដីបារាំងឥណ្ឌូចិនដែលបានបន្តអូសបន្លាយអស់រយៈពេលជិត1ទសវត្សគឺចាប់ពីថ្ងៃទី16ធ្នូឆ្នាំ1946ដល់ថ្ងៃទី20ខែកក្កដាឆ្នាំ1954ចំនួននេះបានក្លាយជាកាតាលីសករជំរុញ ឲ្យមានកងកម្លាំងជាច្រើនដែលមកពីភាគីឬអង្គភាពផ្សេងគ្នាមកចូលពាក់ព័ន្ធនៅក្នុងនោះមានដូចជាអង្គភាពបេសកកម្មចុងបូព៌ារបស់សហព័ន្ធឥណ្ឌូចិន French Fair East Expeditionary Corps របស់សហភាពបារាំងដឹកនាំដោយរដ្ឋាភិបាលបារាំងនិងគាំទ្រដោយអតីតកងទ័ពជាតិយួនរបស់អតីតអធិរាជបាវដាយ ប្រឆាំងនឹងកងទ័ពប្រជាជនយួននិងវៀតមិញកុម្មុយនីសដឹកនាំដោយវងងៀនចាប់និងហូជីមិញការប្រយុទ្ធភាគច្រើនបានកើតឡើងនៅតុងកឹងនៅភាគខាងជើងនៃប្រទេសយួនទន្ទឹមគ្នានេះផងដែរជម្លោះបានសាយភាយទៅកាន់ផ្ទៃប្រទេសទាំងមូលហើយក៏បានពង្រីកខ្លួនចូលទៅដល់ប្រទេសដែលមានព្រំប្រទល់ជាប់គ្នាផងដែរមានដូចជាប្រទេសលាវនិងកម្ពុជាជាដើម តាសង្គ្រាមនេះបានចាប់ផ្ដើមដោយរបៀបណានៅក្នុងអំឡុងសង្គ្រាមលោកលើកទី2បារាំងត្រូវបានអាឡឺម៉ង់វាយបំបាក់យ៉ាងចាស់ដៃហើយជាមីគ្នានោះឥទ្ធិពលរបស់ខ្លួននៅឌុចិនក៏បានថមថយចុះផងដែរដែលនេះជាហេតុរុញច្រានឲ្យមហាអំណាចជប៉ុនដែលត្រូវជាសម្ព័ន្ធមិត្តរបស់អាឡឺម៉ង់មានឱកាសចូលខ្លួនមកក្នុងតំបន់ឌុចិនហើយក៏បានវាយបន្ទិញកងទ័ពបារាំង ដែលមានចំនួនតិចតួចចេញពីតំបន់កាន់កាប់របស់ខ្លួននេះទៅវិញទន្ទឹមគ្នានេះការចូលមកដល់របស់ជប៉ុនអាចជាកាតាលីករញ៉ាំងឲ្យប្រទេសនៅតំបន់ឥណ្ឌូចិនហ៊ានប្រកាសឯករាជ្យភាពនិងស្វ័យភាពរបស់ខ្លួនពីអាណានិគមនិយមបារាំងគឺនៅថ្ងៃទី2ខែមិថុនាឆ្នាំ1946សែសប្រាំវៀតមិញឬគណបក្សកុម្មុយនីស្តឥណ្ឌូចិនដឹកនាំដោយហូជីមិញបានប្រកាសនៅ ឯករាជ្យភាពនៃប្រទេសយួនហើយជាមួយគ្នានេះអធិរាជបាវដាយបានដាក់រាជចុះហើយក៏បានប្រគល់អំណាចស្របច្បាប់របស់ខ្លួនទៅឲ្យរដ្ឋាភិបាលថ្មីកាន់កាប់ម្ដងលទ្ធផលនៃសង្គ្រាមលោកលើកទី2បានបង្ហាញថាបារាំងជាអ្នកឈ្នះសង្គ្រាមរីឯជប៉ុនគឺជាអ្នកដែលចាញ់សង្គ្រាមហេតុដូច្នេះហើយក្រោយសង្គ្រាមលោកលើកទី2បារាំងបានមើលត្រឡប់មកកាន់ឥណ្ឌូចិនដែលជារដ្ឋបាល អាណានិគមរបស់ខ្លួនវិញហើយទន្ទឹមគ្នានោះក៏បានប្រើកម្លាំងដើម្បីបណ្តេញរដ្ឋាភិបាលអ្នកជានិយមចេញពីសង្វៀនអំណាចទោះបីយ៉ាងណាក៏ដោយវៀតមិញមិនបណ្តោយឲ្យបារាំងធ្វើតាមតែឲ្យទំនើងចិត្តរបស់ខ្លួននោះទេហើយក៏បានវាយតបតមកជាមួយវិញដោយការវាយប្រហារនៅឯស៊ីធីអេរ៉ូលដែលជាហេតុបណ្តាលឲ្យកងទ័ពបារាំងស្លាប់និងរបួសជាច្រើនអ្នក ចាប់ពីពេលនោះមកការប៉ះទង្គិចគ្នារវាងកងទ័ពបារាំងនិងវៀតមិញចេះតែបន្តកើតមានឡើងជាហូហែហើយមិនត្រឹមតែប៉ុណ្ណោះមានភាគីផ្សេងៗទៀតក៏បានចូលរួមនៅក្នុងចំនួននេះផងដែរមានដូចជាប្រទេសចិននិងសហរដ្ឋអាមេរិកជាដើមគឺនៅឆ្នាំ 1946សង្គ្រាមក៏ចាប់ផ្ដើមផ្ទុះឡើងពីពេញខាងយួនខាងត្បូងហើយនេះក៏ជាចំណុចចាប់ផ្ដើមនៃសង្គ្រាមដោយពេញលេញផងដែរ តើសង្គ្រាមនេះត្រូវបានបញ្ចប់ដោយរបៀបណាទោះបីភាគីទាំងពីរបានមកអង្គុយនៅក្នុងកិច្ចចរចាជាមួយគ្នាក៏ដោយប៉ុន្តែការចរចានេះគឺគ្មានភាពច្បាស់លាស់និងប្រកបប្រជានោះទេហើយហេតុតែគ្មានចំណុចរួមណាមួយត្រូវបានកើតឡើងនោះទេហើយភាគីទាំងពីរក៏បានប្រុងប្រៀបកងកម្លាំងរួចជាស្រេចដើម្បីជួបមុខគ្នានៅសមរភូមិហើយដែរដំបូងឡើយពួកវៀតមិញ គឺមិនហ៊ានតទល់គ្នាដោយចំពោះមុខជាមួយកងទ័ពបារាំងនោះទេគឺបានត្រឹមតែប្រើតាក់ទិចបែបទ័ពព្រៃវាយឆ្មក់ប៉ុណ្ណោះពីព្រោះថាកងទ័ពបារាំងគឺមានលក្ខណៈខ្លាំងក្លាជាង
ในขนมยงชนะเหมือนป้อมเปิดบริษัท